សូមស្វាគមន៍មកកាន់ Channel D-Road Cooking ថ្ងៃនេះ Channel យើងខ្ញុំមានមុខម្ហូបចៀនជួនត្រីក្រហមបង្ហាញលោកអ្នកគ្រឿងផ្សំមានត្រីក្រហមញ៉ៃម្ទេសប្លោកសៀងស្លឹកខ្ទឹមស្ករសអំបិលប៊ីចេងរ៉ូឌីខ្ទឹមសចិញ្ច្រាំនិងប្រេងឆាដំបូងយើងធ្វើត្រីក្រហមឲ្យស្អាតបន្ទាប់មកវះសងខាងយើងចាប់ផ្ដើមប្រឡាក់គ្រឿងមានអំបិលស្ករសប៊ីចេងចាយើងប្រឡាក់ត្រីសងខាងចាយើងយកគ្រឿងប្រឡាក់ជាមួយនឹងសាច់ត្រីរបស់យើងឲ្យបានសព្វល្អចាយើងដាក់តាមកន្លែងឆូតដែលយើងបានឆូតហ្នឹងដើម្បីឲ្យសាច់ត្រីចូលជាតិកាន់តែល្អបន្ទាប់មកយើងទុករយៈពេល10នាទីយើងចាប់ផ្ដើមដាក់ប្រេងឆាចូលខ្ទះបន្ទាប់មកដាក់ត្រីចូលយើងរង់ចាំឲ្យសាច់ត្រីឆ្អិនម្ខាងសិនបន្ទាប់មកយើងប្រែម្ខាងទៀតនៅពេលនេះសាច់ត្រីរបស់យើងបានឆ្អិនរួចរាល់បន្ទាប់មកទៀតយើងចាប់ផ្ដើមដាក់ឆាខ្ទឹមសយើងធ្វើការបំពងខ្ទឹមសឲ្យក្រហមពេលខ្ទឹមសក្រហមហើយយើងចាប់ផ្ដើមដាក់ខ្ញីនិងម្ទេសប្លោកចូលបន្ទាប់មកទៀតយើងចាប់ផ្ដើមដាក់ស្ករសអំបិលប៊ីចេងរ៉ូឌីចូលយើងធ្វើការឆាត្រឡប់ខ្ញីនិងម្ទេសជាមួយគ្រឿងរបស់យើងនឹងឲ្យឆ្អិនល្អបន្ទាប់មកទៀតយើងចាប់ផ្ដើមដាក់សៀងផ្អែមចូលចាយើងធ្វើការឆាត្រឡប់សៀងផ្អែមជាមួយនឹងខ្ញីរបស់យើងឲ្យឆ្អិនល្អបន្តិចចាពេលខ្ញីឆ្អិនហើយយើងចាប់ផ្ដើមដាក់ត្រីដែលយើងបានចៀនរួចនេះចូលហើយយើងដាក់ខ្ទឹមចូលចាយើងធ្វើការរំងាស់ត្រីជាមួយនឹងឆារបស់យើងនឹងឲ្យចូលជាតិបន្តិចការស្រេចពេលនេះមុខម្ហូបចៀនជួនត្រីក្រហមបានឆ្អិនរួចរាល់សូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel យើងខ្ញុំ